ចក្រត្រពករាហូគឺជាពិធីមួយដែលប្លែកចម្លែកហើយតាមពុកម៉ែបងប្អូនដែលដឹងដែលឮទេថាខ្មែរយើងមានប្រពៃពិធីទំនៀមមួយគឺហៅថាចក្រត្រពករាហូស្របជាមួយនឹងព្រឹត្តិការណ៍ក្តៅនៅក្នុងកំឡុងពេលថ្មីៗនេះនៅក្នុងខេត្តសៀមរាបតើចក្រត្រពករាហូមានន័យថាយ៉ាងម៉េចហើយហេតុអ្វីចក្រត្រពករាហូតើពុកម៉ែបងប្អូនខ្មែរពីជំនាន់ដើមគាត់គោរពអ្វីខ្លះពាក់ព័ន្ធជាមួយនឹងរាហូបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលមកជួបក្នុងវីដេអូថ្មីមួយពិសេសដែលខ្ញុំខ្លួនខ្ញុំបាទផ្ទាល់ក៏មិនដែលដឹងមានពិធីចក្រត្រពករាហូបាទហើយខ្ញុំសូមអធិស្ឋានទុកជាមុនពាក្យត្រពងនេះបើតាមការពន្យល់របស់សម្ដេចជុនណាតគឺជាពាក្យមួយមិនច្អុះច្អាយទេគ្រាន់តែហៅសំដៅទៅលើកំប៉ះគូតនេះភាសាអ្នកខាងខ្មែរលើឬក៏ខាងសៀមរាបប្រទេសមានជ័យសំដៅលើកំប៉ះគូតបាទអញ្ចឹងមានថាចាក់កំប៉ះគូតរាហូទៅមិនចាក់ទៅវាចាក់គូតទៅវាចេញទឹកនោមឬក៏យ៉ាងណានេះជាពិធីមួយដែលយើងគួរឲ្យសិក្សាគួរឲ្យឆ្ងល់គួរឲ្យចង់ដឹងបាទហេតុអ្វីបានជាពួកគាត់ធ្វើពិធីចាក់គូតត្រពោះរាហូមានន័យថាដោយសារតែអាកាសធាតុក្តៅពេករាំងស្ងួតពេកมันមានប្រក្តីនៅក្នុងរដូវវស្សាដើម្បីធ្វើឲ្យភ្លៀងធ្លាក់ហ្នឹងហើយមានភាពក្តៅតានតឹងមែនទែនហើយខ្ញុំនៅខេត្តទៅខេត្តប្រហែលខែនេះខ្ញុំដើរច្រើននៅក្នុងប្រទេសកម្ពុជាយើងនេះគឺដើរច្រើនមែនទែនអញ្ចឹងទៅទីណាក៏ក្តៅខ្លាំងដែរហើយខេត្តកំពតមិនសូវក្តៅទេហើយខេត្តបាត់ដំបងពិតជាក្តៅខ្លាំងមែនទែនក្តៅប្លែកជាងរាល់ដងពីព្រោះតែមានការរាំងស្ងួតនិងក្តៅនេះហើយទើបបានជាអ្នកស្រុកខាងសៀមរាបបានប្រារព្ធពិធីមួយគេហៅថាចក្រត្រពករាហូឬក៏ហែនាងមាវនៅក្នុងហែនាងមាវឬក៏ហែឆ្មាណាបងប្អូនបងប្អូននៅក្នុងស្រុកខ្លះហើយជាពិសេសនៅខាងបវលមានហែឆ្មាឬក៏ហែនាងមាវហើយខ្ញុំបានសួរបងស្រីខ្ញុំនៅខាងបវលដែលជាចាស់ទុំនៅទីនោះគាត់បានបញ្យលថាចាក់ឲ្យអ្នកភូមិណាអីហ្នឹងចាក់ទឹកណាំផ្ទិលណាំផ្ទិលដើម្បីឲ្យឆ្មាហ្នឹងវាស្រែកវាយំអាហ្នឹងចាំខ្ញុំបកស្រាយតាមក្រោយបកស្រាយតាមក្រោយតែឥឡូវនេះយើងមកដឹងទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងចក្រត្រពករាហូដែលជាពិធីមួយដែលពុកម៉ែបងប្អូនខ្មែរយើងពីដើមឡើយមានជំនឿជឿថាធ្វើពិធីហ្នឹងទៅគឺថានឹងមានភ្លៀងធ្លាក់បាទគឺគោលដៅរបស់គាត់គឺដើម្បីឲ្យមានភ្លៀងធ្លាក់ហើយកាលពីដើមឡើយគឺមានជំនឿថាធ្វើអញ្ចឹងគឺមានភ្លៀងធ្លាក់អញ្ចឹងសួរថាពុកម៉ែបងប្អូនតើពិធីនេះមានតាំងពីពេលណាបាទចំពោះកាលបរិច្ឆេទខ្ញុំមិនមានតែល្ហីក៏ច្បាស់លាស់ណាមួយទេក៏ប៉ុន្តែគ្រាន់តែដឹងថាខ្មែរយើងបានគោរពផ្កាយនៅប្រគ្រោះឬក៏ផ្កាយតារាសាស្ត្រតាំងពីពេលណាគឺមានន័យថាខ្មែរយើងគាត់គោរពតាំងពីយូរយារណាស់មកហើយពាក់ព័ន្ធជាមួយនឹងផ្កាយនៅប្រគ្រោះគ្រាន់តែថាផ្កាយនៅប្រគ្រោះដែលមានឈ្មោះនៅប្រគ្រោះឬក៏មានតារាសាស្ត្រគឺលុះត្រាតែមកដល់សម័យដែលព្រហ្មញ្ញសាសនាហូរចូលឬក៏ហិណ្ឌូសាសនាហូរចូលមកទើបមានផ្កាយនៅប្រគ្រោះឬក៏តារាសាស្ត្រក៏ប៉ុន្តែខ្មែរយើងមានធម្មជាតិបែបផ្កាយនៅប្រគ្រោះហ្នឹងយូរណាស់មកហើយតាំងពីដែលគាត់ក៏កាត់រត់ដំបូងឡើយហ្នឹងគឺគាត់ចេះគោរពនៅធម្មជាតិផ្សេងផ្សេងនៅជុំវិញជីវិតរបស់គាត់អញ្ចឹងរាហូនោះតាមជំនឿរបស់ដូនតាយើងគឺសំដៅលើពពកឬក៏បើសិននៅក្នុងរូបចម្លាក់ដែលមានឆ្លាក់នៅក្នុងប្រាសាទនានាហ្នឹងគឺរាហូគាត់ជិះពពកឧទាហរណ៍ថាព្រះអាទិត្យជិះរាជរថ
ហើយព្រះច័ន្ទក្នុងវិមានហើយព្រះយមគាត់ជីកក្បីហើយព្រះព្រះអិនគាត់ជីកដំរី3000ដំរីក្បាល3គេហៅដំរីអៃរវ៉ាត់បាទអញ្ចឹងនៅចម្រសម្រាប់ព្រះរហូវិញគឺជីកពពកមានន័យថាធម្មជាតិមានថ្ងៃនឹងយប់ព្រះអាទិត្យរះព្រះច័ន្ទរះហើយពពកភ្លៀងវាមានជាធម្មជាតិពពកហ្នឹងឯងសម្រាប់ជំនឿផ្កាយនៅប្រក្រតីរបស់ឥណ្ឌាគឺផ្សេងអំពីយើងថៃឬក៏ភូមាឬក៏ឡាវក៏ផ្សេងអំពីយើងដែរអញ្ចឹងដូនតាខ្មែរយើងគឺមានលក្ខណៈពិសេសជាងគេក្នុងនាមដែលខ្ញុំជាអ្នកស្រាវជ្រាវហើយខ្ញុំនិយាយនេះគឺហាក់ដូចជាលើកបង្អួតមែនប៉ុន្តែនេះវាជាការពិតដែលតាមការសិក្សាស្រាវជ្រាវវិញ្ញាណរកឫសគល់របស់ខ្ញុំអញ្ចឹងរាហូតំណាងឲ្យពពកអញ្ចឹងកាលណាថាមេឃអត់មានពពកគាត់ធ្វើពិធីនឹងទៅឲ្យមានពពកឲ្យមានអីនេះគឺបែបជំនឿទេហើយខ្ញុំគ្រាន់តែចង់បកពន្យល់អំពីបែបជំនឿថាខ្មែរយើងគោរពពពកគោរពភ្លៀងគោរពទឹកគោរពដីគោរពអីហ្នឹងគឺមានមកតាំងពីយូរណាស់មកហើយសម្រាប់ប្រសិទ្ធភាពពុកម៉ែបងប្អូនសួរថាលោកគ្រូលោកប្អូនលោកបងតើពិធីហ្នឹងមានប្រសិទ្ធភាពដែរឬទេប្រសិទ្ធភាពដែរឬទេបើយើងឆ្លើយតាមលក្ខណៈសាមញ្ញទូទៅច្បាស់ណាស់ប្រកបជាមានប្រសិទ្ធភាពប្រសិនបើពិធីនឹងមិនមានប្រសិទ្ធភាពតាំងអំពីដើមមកទេម្លេះវានឹងមិនមកសល់ដល់សពថ្ងៃទេប្រសិនបើវាបាត់បង់សូន្យឆឹងនោះគឺដោយសារតែមនុស្សលែងគោរពលែងជឿកាលណាបើមនុស្សលែងគោរពលែងជឿដោយសារតែវាគ្មានប្រសិទ្ធភាពប៉ុន្តែដរាបណាមនុស្សនៅតែគោរពនៅតែជឿមានន័យថាវាជាពិធីមួយមានប្រសិទ្ធភាពប៉ុន្តែសួរថា 100% ទេគឺថាយើងមិនធានាថា 100% ទេក៏ប៉ុន្តែក្រោយអំពីខ្ញុំបាននិយាយវីដេអូមុនហើយគឺថាមានពុកម៉ែបងប្អូនអ្នកខាងសៀមរាបបានខមមិនបានឆាតបានប្រាប់ថាអូធ្វើភ្លៀង2 3តំណក់អត់ដូចថាអស់សង្ឃឹមថាអត់មានប្រសិទ្ធភាពណាប៉ុន្តែថ្ងៃនេះមានភ្លៀងយប់មិញមានភ្លៀងហើយតំបន់មួយចំនួនពិតជាមានពពកអួអាប់ខ្មៅហើយបើសិនជាអ្នកមិនជឿច្បាស់ណាប្រកាសថាអាហ្នឹងវាដោយសារវាដល់រដូវវស្សាហើយវាអត់មានអីចម្លែកទេអានេះយើងទាញតាមវិទ្យាសាស្ត្រហ្នឹងក៏បានហើយទាញតាមបែបជំនឿហ្នឹងក៏បានជាសិទ្ធសេរីភាពរៀងខ្លួនអ្វីដែលយើងធ្វើទៅបានផលធ្វើចោះហើយធ្វើបានផលធ្វើហើយមិនប៉ះពាល់ដល់ដតីគឺធ្វើចោះហើយចំណែកអ្នកមិនអ្នករិះគន់គួរតែអនុញ្ញាតសិទ្ធសេរីភាពក្នុងជំនឿឲ្យដល់ប្រជារាស្ត្រខ្មែរយើងទូទៅគោរពជំនឿរៀងៗខ្លួនទៅនេះគឺជាសុខដុមរមណីយកម្មប្រសិនបើយើងយកជំនឿរៀងខ្លួនវាយប្រហារគ្នាគឺអត់ល្អទេនៅអត់ត្រូវគ្នាខ្ញុំមានមិត្តភ័ក្តិល្អៗដែលមានទស្សនៈជំនឿខុសគ្នាហើយដល់ពេលនិយាយគ្នាគឺថាជំនឿរៀងខ្លួនទុករៀងខ្លួនអាហ្នឹងយើងចរចាគ្នាបានមានន័យថាយើងអាចធ្វើឲ្យមានសុខដុមរមណីយកម្មផ្នែកជំនឿបានក៏ប៉ុន្តែបើអ្នកដែលងប់ងល់មកជំហៀងមិនជំហៀងមកថាខាងណាទេឲ្យតែមានការងប់ងល់គឺនឹងមានការប៉ះពាល់ដល់ចំនួនហ្នឹងគឺអត់ល្អទេបាទអញ្ចឹងពុកម៉ែបងប្អូនក្នុងពិធីសុំទឹកភ្លៀងតើមានប៉ុន្មានរបៀបខ្ញុំមិនដឹងថាមានប្រមាណឲ្យច្បាស់លាស់ទេប៉ុន្តែវិធីធំៗដែលមានដែលខ្ញុំបានសិក្សាស្រាវជ្រាវមកឬក៏ខ្ញុំបានធ្លាប់ជួបប្រទះមកគឺមាន3ធំៗគឺមានហាយនិងមាវហ្នឹងតំបន់ខ្លះហើយតំបន់ខ្លាំងក៏គេប្រើទាំងពីរចត្រពងរាហូក៏មានអាហែមាវហ្នឹងក៏មានចំណែកឯពិធីទី3តើគឺជាអ្វីបាទអញ្ចឹងពិធីក្នុង
3ហ្នឹងចាំខ្ញុំមកប្រៀបធៀបតើមួយណាមានប្រសិទ្ធភាពមួយណាមានអំណោយផលល្អមួយណាធ្វើឲ្យមានភាពសមរម្យស្របនៅក្នុងប្រទេសយើងដែលកំពុងតែគោរពព្រះពុទ្ធសាសនាដ៏ធំហើយពិធីមួយក៏មានដែរគឺពិធីសង្ឃទានសូត្រមន្តចម្រើនព្រះបរិត្តហើយក៏ដូចជាពិធីសុំទឹកភ្លៀងតាមបែបព្រះពុទ្ធសាសនាប្រជាជនត្រូវធ្វើសង្ឃទានចង្ហាន់ភោជនផ្សេងផ្សេងហើយក៏ត្រូវស្ដាប់ធម៌ទេសនាហើយក៏រក្សាសីលនេះគឺជាពិធីមួយដែលពុកម៉ែបងប្អូនខ្មែរយើងបានគោរពប្រណិប័តរួចទៅហើយបាទហើយក្នុងនោះខ្ញុំក៏មានបទពិសោធន៍មួយដែរដែលថាខ្ញុំនៅខាងស្រុកកំរៀងនោះពេលដែលធ្វើទៅស្រាប់តែភ្លៀងដូចគេហែកមេឃចឹងហើយភ្លៀងថាអភិនិហាអស់ចាស់មែនតើទាំងតំបន់ហ្នឹងមិនដែលភ្លៀងសោះមួយខែមកខួបគេភ្លៀងយ៉ាងណាក៏តំបន់ហ្នឹងមិនភ្លៀងស្រុកហ្នឹងភ្លៀងក៏នឹងអត់ភ្លៀងប្រទេសទាំងមូលភ្លៀងក៏ទៅនឹងអត់ភ្លៀងគឺដល់ពេលធ្វើបន់ធ្វើទៀតហើយស្រាប់តែភ្លៀងមកហើយយើងនិយាយថាយ៉ាងម៉េចអានេះគឺយើងអាចគិតពិចារណាទាំងអស់គ្នាណាហើយអ្នកវិទ្យាសាស្ត្រថាព្រៃឈើច្រើនវាតែងវាតាក់ទាញទឹកភ្លៀងប៉ុន្តែយើងត្រូវដឹងថាសម័យបុរាណមានព្រៃឈើច្រើនណាប៉ុន្តែរាំងស្ងួតដល់ទៅ5ឆ្នាំទៅ3ឆ្នាំទៅ10ឆ្នាំក៏មានដែរណាពុកម៉ែបងប្អូនអាចសិក្សាស្រាវជ្រាវតាមឯកសារប្រវត្តិសាស្ត្រក៏ដូចជាឯកសារគម្ពីរក្នុងសាសនាផ្សេងៗអញ្ចឹងសួរថាប្រសិទ្ធភាពនៃការអនុវត្តតើមួយណាល្អជាងឬក៏មួយណាមានប្រសិទ្ធភាពជាងសម្រាប់ការណែនាំរបស់ខ្ញុំតាមការស្រាវជ្រាវរបស់ខ្ញុំខ្ញុំណែនាំឲ្យធ្វើពិធីមិនឲ្យបោះបង់ជំនឿពុទ្ធពុកម៉ែបងប្អូនទេតែពិធីមួយដែលល្អគឺការធ្វើបុណ្យបំពេញកុសលមានន័យថាធ្វើទានរក្សាសីលចម្រើនមេត្តាភាវនាផ្សាយមេត្តាពិធីនេះហេតុអីពីព្រោះការណែបំពេញបុណ្យបំពេញកុសលមានពពួកទេវតាម្យ៉ាងដែលមានឫទ្ធានុភាពបន្សັດពពកបន្សັດភ្លៀងធ្វើឲ្យកម្ដៅនោះគឺពពួកទេវតាដែលរស់នៅលើភពផែនដីយើងមានរុក្ខទេវតាមានភូមិទេវតានិងអាកាសទេវតាអាកាសទេវតានេះគឺគាត់អាចធ្វើឲ្យអាកាសធាតុក្តៅភ្លៀងរាំងហួតបានតាមគម្ពីរសាសនាហើយសុថារាំងស្ងួតហ្នឹងគឺដោយសារមកពីប្រភពអវ័យប្រភពនោះគឺខ្ញុំបាននិយាយក្នុងវីដេអូភាគមុនហើយពុកម៉ែបងប្អូនអាចចូលទៅមើលបានដោយសារអវ័យទើបធ្វើឲ្យរាំងស្ងួតឲ្យទុរភិកឲ្យរាំងឲ្យក្តៅកហល់កាហាយហើយពេលណាមនុស្សត្រឡប់មកធ្វើបន់វិញគឺស្រាប់តែមានប្រកដីភ្លៀងធម្មជាតិនឹងដើរតាមប្រកដីរដូវវស្សាទៀងទាត់រដូវប្រាំងទៀងទាត់យប់នឹងថ្ងៃក៏ដើរស្មើគ្នាខែនឹងរដូវក៏ដើរស្មើគ្នាវស្សានឹងប្រាំងក៏ដើរស្មើគ្នាហើយផ្កាយនខត្រឹកក៏ដើរស្មើគ្នានោះគឺដោយសារអំណាចនៃការប្រជាពលរដ្ឋនៅក្នុងតំបន់ធ្វើបន់អញ្ចឹងសួរថាលោកគ្រូអញ្ចឹងបច្ចុប្បន្ននេះមនុស្សយើងខ្វះបន់ណាស់ឬខ្ញុំមិនហ៊ានថាយ៉ាងម៉េចទេតែពុកម៉ែបងប្អូនអាចសម្លឹងមើលខ្លួនឯងថាក្នុងថ្ងៃនេះក្នុងពេលនេះក្នុងរដូវនេះក្នុងមួយឆ្នាំនេះតើយើងបានបំពេញទានប្រមាណដងរក្សាសីល5នឹងបានប្រមាណដងយើងមានដែររាប់ទេអាចថាសរុបទូទាំងប្រទេសជាមធ្យមអាចថាការបំពេញបុណ្យកុសលទានសីលភាវនានឹងអាចនឹងតិចហើយទៅធ្វើឲ្យក្តៅចុះសួរថាក្តៅទូទាំងប្រទេសគេក៏គេនេះដែរពីព្រោះបច្ចុប្បន្ននេះglobalization ហ្នឹងគឺថាបច្ចេកទេស technology នឹងច្រើនមនុស្សក៏ចាប់ផ្ដើមអគុណធម៌ច្រើនហើយអាសន្នរោគក៏ដូចជា covid កូអីធ្វើឲ្យមនុស្សរបួសសេដ្ឋកិច្ចចេះធ្វើកុហកបោកប្រាស់គ្នាលោភលន់ហើយច្បាប់នឹងក៏មានការអនុវត្តធូររលុងទៅធ្វើឲ្យមានការបោកប្រាស់អគុណធម៌ច្រើនរំលោភបំពានគ្នាគៀបសង្កត់គ្នាប្រសច្ចៈសិល5ប្រសច្ចៈទានមេត្តាភាវនាអញ្ចឹងទៅ
យើងអានេះជាខ្ញុំជាជ្រុងមួយដែលខ្ញុំគ្រាន់តែថាការតាមដានការពិនិត្យការអង្កេតរបស់ខ្ញុំទេអញ្ចឹងអ្វីដែលយើងគួរធ្វើគឺបំពេញបុណ្យកុសលមកវិញមកសមាទានសិលធ្វើទានធ្វើមេត្តាភាវនាទៅពេលណាធ្វើបុណ្យកុំភ្លេចឧទ្ទិសទៅដល់អាកាសទេវតាផងពីព្រោះរឿងនេះមិនមែនខ្ញុំគ្រាន់តែជាអ្នកនិយាយម្នាក់ឯងទេគម្ពីរសាសនាក្នុងព្រះពុទ្ធសាសនាក៏មានសម្ដែងហើយលោកគ្រូអ្នកគ្រូដូចគុណជាធម្មកថាគឺជឿច្បាស់ណាស់ហើយថាតើការនិយាយរបស់ខ្ញុំហ្នឹងគឺបង្រៀនឲ្យពុកម៉ែបងប្អូនមានជំនឿងប់ងល់ផ្ដេសផ្ដាសដែរឬទេបើសិនជាបើកចិត្តគឺខ្ញុំបង្រៀនដោយតែនៅក្នុងគម្ពីរព្រះពុទ្ធសាសនាដែលនិយាយរឿងហ្នឹងដើម្បីអីដើម្បីទាញនៅចំណេះជំនឿជំនាញរបស់ពុកម៉ែបងប្អូនចេះពិចារណាចេះថ្លឹងថ្លែងខុសនឹងត្រូវហ្នឹងគឺដោយសារអីដោយសារពពួកទេវតាគេអនុមោទនាបុណ្យគេមិនសែបសោយផ្លែឈើស្ត្រីសាច់ជ្រូកគោមាន់ទាទេការដែលយើងធ្វើពិធីមានសែននេះសែននោះឲ្យទេវតានោះគឺគ្រាន់តែជាឧបកិច្ចទេនេះតាមការបកស្រាយរបស់លោកហោរាវាំងណាអានេះគឺយើងមានការសិក្សាអញ្ចឹងអញ្ចឹងយើងមើលព្រឹត្តិការណ៍មួយដែលកំពុងតែផ្ទុះខ្លាំងនោះគឺគុណម្ចាស់ចន្ទមនីលោកបាននិមន្តទៅខាងស្រុកតកែវខាងខេត្តតកែវក៏ស្រាប់តែមានភ្លៀងពីព្រោះអីពីព្រោះក្នុងកំឡុងពេលនោះដែលពុទ្ធបរិស័ទដែលមានទុក្ខរៈឬក៏មានសក្តិប្រាថ្នាចង់ជួបនឹងគុណម្ចាស់ចន្ទមនីនឹងក៏ពួកគាត់បានបំពេញបុណ្យកុសលដែរហើយប្រសិនបើខ្ញុំនិយាយថាប្រសិនបើគុណម្ចាស់ចន្ទមនីជាអ្នកមានគុណធម៌ខ្ញុំនិយាយករណីទេមានគុណធម៌គឺទេវតានឹងរំភើបអញ្ចឹងសួរថាអញ្ចឹងមិនមុនដូចគុណម្ចាស់ដើរឲ្យគ្រប់ខេត្តក្រុងទៅដើម្បីបានភ្លៀងនោះក៏យើងមានគំនិតជាអវិជ្ជមានច្រើនដែរវាជាគំនិតមួយផ្ចាញ់ផ្ចាផ្ទុញផ្ទាល់ទៅវិញទេបាទអញ្ចឹងសួរថាបរមីធ្វើឲ្យបាត់បង់ទឹកដីថាមិនមែនទេគឺមកពីនយោបាយគ្រប់គ្រងរដ្ឋគ្រប់គ្រងរាជការបែកបាក់មិនសាមគ្គីឆ្លោះគ្នាដណ្ដើមអំណាចទូនាទីតែងតាំងទេតើរឿងនឹងវាកន្លងមកតាំងអំពីប្រវត្តិសាស្ត្រវាមិនមែនមកអំពីបរមីនឹងទៅធ្វើឲ្យបាត់បង់ទឹកដីទេអានឹងការដាក់សំណួរដាក់សម្ពាធអញ្ចឹងវាគ្រាន់តែជាទស្សនៈមួយរបស់មនុស្សដែលមិនពេញចិត្តនៅអ្វីដែលមានភាពអស្ចារ្យនៅក្នុងសង្គមឬក៏ជាអ្នកដែលស្អប់មិនពេញចិត្តនៅជំនឿដែលពុកម៉ែបងប្អូនភាកច្រើនដែលគាត់កំពុងតែច្រាស់ថ្លាកំពុងតែគោរពនេះគឺជាជ្រុងទាំង3នេះខ្ញុំគ្រាន់តែលើកយកមកបន្តិចតួចហើយគូឲ្យភ្ញាក់ផ្អើលថាខ្មែរយើងមានពិធីមានទំនៀមទម្លាប់ដ៏ប្លែកប្លែកហើយការគោរពរាហូឬក៏គោរពកាយនុបគ្រោះខ្មែរយើងមានមកតាំងពីយូរណាស់មកហើយទម្រាំតែសាសនាព្រហ្មញ្ញចូលហ្នឹងគឺខ្មែរយើងចេះគោរពដីគោរពទឹកគោរពភ្នំគោរពពពកគោរពម្ទេសបាញ់គោរពភ្លៀងគោរពខ្យល់គោរពភ្លើងគោរពគាត់ចេះគោរពពិធីទាំងអស់ហ្នឹងទៅហើយហើយការគោរពជំនឿរបស់គាត់គាត់មានពិធីរបស់គាត់មានសែនមន់មានរៀបបាយប៉ែមានរៀបបាយសីសួរថារឿងទាំងអស់នេះហេតុអីបានធ្វើអញ្ចឹងនេះជាពិធីរបស់ខ្មែរទំនៀមរបស់ខ្មែរពិធីកិច្ចពិធីលទ្ធិសាសឬក៏ពិធីជំនឿរបស់ខ្មែរយើងតែប៉ុណ្ណោះមិនមែនជាពិធីទំនៀមរបស់ឥណ្ឌាទេបាទខ្ញុំព្យាយាមបញ្យលឲ្យពុកម៉ែបងប្អូនឃើញថាខ្មែរយើងមានភាពអស្ចារ្យណាស់មានភាពអស្ចារ្យមិនមែនជារឿងសម័យសម័យប្រឌិតបន្ថោកបន្ទាបសុទ្ធតែចោតកើតមកអំពីចិនកើតមកពីឥណ្ឌាជារឿងកុហកបោកប្រាស់សុទ្ធសាធខ្ញុំហ៊ាននិយាយខ្ញុំហ៊ានអះអាងថាបោកប្រាស់សុទ្ធសាធរឿងមិនប៉ិតទេខ្មែរយើងគឺជាពុជពងវងអម្បូរដែលមានខ្លួនឯងប៉ិតប្រកបនៅលើដែនដីសវណ្ណភូមិឬក៏ដែនដីកម្ពុជាទេសកម្ពុជារដ្ឋរបស់យើងប៉ិតប្រកបហើយវិធីនេះទាំង3នេះខ្ញុំបានលើករៀបរាប់ប្រាប់ពុកម៉ែបងប្អូនហើយថាតើប្រសិទ្ធភាពចត្រពុករាហូនឹងមានប្រសិទ្ធភាពយ៉ាងណាយើងអត់ដឹងប៉ុន្តែជាក់ស្ដែងយើងឃើញថាចាប់ផ្ដើមមានភ្លៀងហើយថ្ងៃដំបូងមិនមានភ្លៀងទេមានភ្លៀងតិចតក់បន្តិចតួច
ប៉ុន្តែដល់ពេលធ្វើហើយក៏ចាប់ផ្ដើមយប់មិញឬក៏ថ្ងៃនេះអីមានមេឃស្ទុំមានមេឃភ្លៀងនៅតំបន់ខ្លះខ្លះផ្សេងផ្សេងនៅខេត្តសៀមរាបនៅខេត្តបាត់ដំបងហើយឥឡូវនេះកំពុងតែមេឃស្ទុំមីដេដាស់ហើយទឹកភ្លៀងមានតិកតក់តិកតក់ហើយបាទនេះគឺជារឿងអស្ចារ្យអ្វីដែលខ្ញុំជាសារលើកទឹកចិត្តគឺថាជំរុញឲ្យយើងបំពេញបុណ្យកុសលទាំងអស់គ្នាទៅហើយឧទ្ទិសបុណ្យជូនចំពោះបុព្វការីជនក៏ដូចជារុក្ខទេវតាភូមិទេវតានិងអាកាសទេវតាជាកំភ្លេចបាទជាកំខានបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងឯងប្រសិនបើពុកម៉ែបងប្អូនយល់ថាមានអត្ថប្រយោជន៍មានសារៈសំខាន់មានខ្លឹមសារមានគុណសម្បត្តិជួយ Subscribe ជួយ Like ជួយ Share ជួយ Comment ទាំងអស់គ្នាហើយបើពុកម៉ែបងប្អូនចង់ដឹងចង់ចេះចង់យល់ពីកន្លែងណាផ្សេងពីនឹងទៀតអាច Comment នៅខាងក្រោមវីដេអូនៅក្នុង Channel រាជព្រះបរមរាជគ្រូតោមរៈទាំងអស់គ្នាបាទសូមអរគុណនិងសូមគោរពជម្រាបលា